ឈ្មួញឬអ្នកមានអំណាចមានលុយចាក់ដីលុបយកសមុទ្រដែលជាគេមរតកដែលមានតម្លៃមហាសាលមិនអាចកាត់ថ្លៃបានរបស់ប្រជាពលរដ្ឋខ្មែរទូទាំងនគរបាទខ្ញុំសូមចំណាប់អារម្មណ៍អាដាមប្រធានបន្តិចមុននឹងចូលដល់ប្រធានបទឬយ៉ាងម៉េចលោកចាសុងខ្ញុំចង់រៀបរាប់បន្តិចបាទបាទអូខេបាទចឹងជឿលោកចាសុងបាទបាទពាក់ព័ន្ធនឹងបើយចន្ទទុងនេះគឺនៅភូមិបាទនៅភូមិជ្រួយស្វាយខាងលិចបាទឃុំជ្រួយស្វាយស្រុកស្រែអំបិលខេត្តកោះកុងបាទភូមិជ្រួយស្វាយខាងលិចឃុំជ្រួយស្វាយស្រុកស្រែអំបិលខេត្តកោះកុងដែលបច្ចុប្បន្ននេះគឺកំពុងតែមានការចាក់លុបឆ្នេរហើយសូមជម្រាបថាទីនោះគឺមានដាក់បារះនៅពេលដែលយើងចូលទៅគឺចូលអត់បានទេនោះនោះនោះសកម្មភាពបាទអូបាទគឺក្រុមការងារដល់ម្លឹងបាទក្រុមការងារឆ្មក់បាទឆ្មក់លួចថតពីខាងក្នុងទឹកវិញពីព្រោះតាមផ្លូវគោកនេះអត់បានទេបាទតាមផ្លូវគោកគេចូលទៅគេដាក់បារះហើយបើសិនជាមានទូរស័ព្ទគេដកទូរស័ព្ទបើហ៊ានថតតាមព្រោះគេចាប់បោកចោលបាទគឺដាក់កម្លាំងតែម្ដងបាទទីនោះមិនដឹងថាប៉ុន្តែគ្រាន់ថាអ្នកចាក់ហ្នឹងគឺខ្ញុំមិនមែនចោតទេណាតាមប្រជាពលរដ្ឋលោករាយការគឺមានឧត្តមសេនីយ៍ម្នាក់ឧត្តមសេនីយ៍ហ្នឹងគឺប្រហែលជាគាត់ដូចជាមេបញ្ជាការរងកងទ័ពជើងទឹកផងបាទធំបាទធំបាទប្រហែលជាគាត់ចាក់ហ្នឹងដើម្បីធ្វើជាទីតាំងកងទ័ពជើងទឹកឈរជើងក៏មិនដឹងបាទព្រោះអត់ឲ្យអ្នកពលរដ្ឋមានទៅចិត្តបានទេចូលទៅគឺចូលទៅបានទេដាក់ប្រាសយាមហ្មងបាទហើយចាក់ចាក់យ៉ាងសេរីបាទចាក់យ៉ាងសេរីតែម្ដងអញ្ចឹងហើយតាមដែលប្រជាពលរដ្ឋរាយការណ៍គឺលោកឧត្តមសេនីយ៍ហួហាត់ហួហាត់បាទហួហាត់ជាតម្រុយទេបាទហួហាត់នេះជាតម្រុយទេណាបាទអញ្ចឹងយើងគួរតែដាក់អាកម្មវិធីយើងដាក់ទូរស័ព្ទផងប្រហែលជាដាក់តើដាក់ដាក់លេខទូរស័ព្ទបាទឯឧត្តមសេនីយ៍គាត់បានឃើញការផ្សាយនេះគាត់អាចធ្វើការបកស្រាយបានតាមរយៈទូរស័ព្ទដែលមាននៅក្នុងអេក្រង់ទូរទស្សន៍បាទឬមួយតាក់ទងមកខ្ញុំផ្ទាល់បាទតាមរយៈលេខ099បាទ535313បាទឬក៏071កេរ687គុណបាទបាទអានឹងអាចតាក់ទងបានមិនមែនជាការចោតប្រកាន់ទេប៉ុន្តែគ្រាន់តែការចាក់ជាតម្រុយខុសប្រក្រតីបាទខុសប្រក្រតីត្រង់យ៉ាងម៉េចដោយសារតែដាក់បារះបាទហើយកម្លាំងយាមមិនឲ្យនរណាទៅជិតទៅក្បែរបានទេបាទអូខ្លាំងខ្លាណាស់មើលបាទមើលអំពីការចាក់នេះគឺថាទំហំធំធេងខ្លាំងខ្លាណាស់លោកចាសុងបាទខ្លាំងណាស់អ្នកខ្លាំងបានអាចចាក់បានអ្នកខ្សោយគឺចាក់បានទេអញ្ចឹងដូចខ្ញុំនិយាយមុនអញ្ចឹងបាទអ្នកមានបុណ្យអ្នកមានបុណ្យគឺអាចចាក់បានបាទហើយអ្នកអត់បុណ្យចាក់ជាប់គុកឥឡូវនេះចាក់តែម្លានជាប់គុកបាទព្រៃភ្នំធម្មជាតិរបស់ជាតិយើងណាបាទបើនៅប្រទេសកូរ៉េនៅជប៉ុនអានឹងគេអត់កាយរំលាយភ្នំទេគេកាយគ្រាន់តែជំរាលសម្រាប់ធ្វើអាគារខុនដូធ្វើអីផ្សេងៗបានបាទគេធ្វើទៅតាមចលងភ្នំកទុកភ្នំហ្នឹងអញ្ចឹងទៅប៉ុន្តែស្រុកយើងឥឡូវហ្នឹងគឺសម្បូរអុកញ៉ាសម្បូរឧត្តមសេនីយ៍សម្បូរអ្នកមានអ្នកមានប៉ុនណាបំផ្លាញហ្មងហ្នឹងមានប៉ុនហ្នឹងគឺកាយហ្មងបាទកាយកំពេចភ្នំចោលបាទឬក៏ចាក់លុបមាត់សមុទ្រហ្នឹងតែម្ដងនេះគឺជាតាមនៃធនធ្ងន់ណាគួរភ្ញាក់ផ្អើលមើលទៅសម្រាប់ជួលោកគួរតែវេញញែកបាទអ្វីដែលជាការស្នើសុំគឺសម្រាប់ជួឬក៏មន្ត្រីដែលមានបាទទូរនាទីនៅក្នុងការចាត់ចែងគឺគួរតែជាអ្នកវេញញែកហើយយើងខ្ញុំគឺគ្រាន់តែជាអ្នកស្រាវជ្រាវបាទសិក្សាស្រាវជ្រាវពីបញ្ហាធនធានធម្មជាតិរបស់ខ្មែរបាទជួយរកយុទ្ធធម៌ផ្សព្វផ្សាយបាទផ្សព្វផ្សាយស្វែងរកនិងធ្វើការផ្សព្វផ្សាយប៉ុន្តែมันមានសិទ្ធិក្នុងការអាកាត់ទេអញ្ចឹងមានតែសម្ដេចជួរឬក៏មន្ត្រីដែលបានទទួលដាវអាជ្ញាសឹកពីសម្ដេចជួរគឺជាអ្នកដែលចាត់ចែងបែងចែកបាទករណីនេះសូមជម្រាបភាសាទៀតគឺស្ថិតនៅបោយចន្ទុងហើយភូមិជ្រួយស្វាយខាងលិចឃុំជ្រួយស្វាយស្រុកស្រែអំបិលខេត្តកោះកុងដែលអ្នកចាក់នោះត្រូវបានគេរាយការណ៍ថាលោកឧត្តមសេនីយ៍ហួហាត់ដែលជាមេបញ្ជាការរងកងជួរកងទ័ពជើងទឹកបាទពីសមុទ្រនឹងផងអញ្ចឹងហើយមិនដឹងថាជាការពិតឬយ៉ាងណាយើងអត់ដឹងទេបាទប៉ុន្តែសំខាន់អ្នកសារព័ត៌មានក្រុមការងារបានចុះទៅគឺអត់បានទៅដល់ទេគេដាក់បារះមិនឲ្យចូលហើយកាន់ទូរស័ព្ទថតគេនឹងដកទូរស័ព្ទអូយកតែម្ដងបាទអាហ្នឹងគឺអញ្ចឹងតែថតបាននេះគឺថតបានពីចម្ងាយហើយថតបានក្នុងទឹកគឺកណូតឆ្លងកាត់ទៅគឺយើងធ្វើដូចថាលក្ខណៈគេហៅថាអាហ្នឹងអាល្បិចវាមានច្រើនដូចគ្នាទេបាទសើរកដាមរកចង់
bạn chỉ cắt nâng từ đây từ nông miền ca ấy dương tới dương ai thọt bàn vì càng không tức nâng đấy bà tha ao chua một thọt được cuộc ấy nãy nữa bàn đi bà ra cái bà hôm nay bà cứ thọt nay lắng à bà hai chưa có phơi liên than đưa có phơi bờ liên dùn ho thì muối có phơi cả lại con top chương tức cà phê đen sớm một của dương ở đằng này thôi hãy đầy cuộc mà cái nó lộ cha xong đằng đằng ai cũng sực khâm để chạm vào này hay dùng một cô lời rót đâu cũng sực khâm luôn đằng ba chẳng hơi nị cứ chia ca sai một phơi được bao công ca nghe được ban cho tứ cứ quật bàn ai chôn từ đó thì tăng bàn thì ba ok ok